អានិសង្ឃនៃអ្នកដែលបានកសាងក្នុងពុទ្ធសាសនានេះមិនបាត់តាណាទេមនុស្សយើងណាញោមពេលដែលកើតមកគ្មានយកលុយយកអីមកទេជ័យវរម័នជ័យវរម័នប្រមាណស្ដាច់នោះកសាងប្រាសាទប្រមាណចំនួននោះអង្ការលោកកើតមកលោកយកប្រាសាទមកឲ្យអត់លោកអត់មានយកថ្មមកទេលុយមួយរៀលក៏គ្មានដែរលោកមកតែខ្លួនទេប៉ុន្តែលោកមកចេះចាត់ចែងឆ្នៃរបស់លើផែនដីនឹងកសាងជាសមិទ្ធិផ្សេងផ្សេងមានជាប្រាសាទតាមបែបសាសនាសម័យនោះនៅសល់ទុនរបស់យើងសពថ្ងៃនេះឥឡូវលោកត្រឡប់ទៅវិញបាត់ហើយប្រាសាទនៅយើងគ្រប់បូជាជាបេតិកភណ្ឌរហូតសពថ្ងៃយើងមើលឃើញណាមនុស្សយើងនឹងទាំងអស់គ្នាដូចគ្នាអាចារ្យគណៈកម្មការប្រសង់លោកកើតមកគ្មានយកអីមកទេប៉ុន្តែបើយើងមានគំនិតធ្វើការទាំងអស់ពីព្រោះជ័យវរម័នអត់មានយកអីមកដែរប៉ុន្តែមានគំនិតដឹកនាំក៏ធ្វើការដែរអ្នកមានប្រពន្ធណាក៏ដោយបើសិនជាអត់មានធ្វើអីសោះស្លាប់ទៅបាត់ដានបាត់ឈ្មោះពីលើពិភពលោកនេះគេអត់ចាំទេប៉ុន្តែអ្នកណាដែលមុននឹងស្លាប់ទៅបានកសាងដូចជាវិសាខាអនាថាបណ្ឌកសិទ្ធិញោមមើលជាង2000ឆ្នាំហើយនៅតែល្បីឈ្មោះទល់អសពថ្ងៃអត់ងាយស្លាប់ទេរូបញ្ចិរតិមជ្ឈានណានាមគោតង្គអ្នកជីរតិរូបរាងកាយនៃមនុស្សសត្វទាំងឡាយតែចាស់ជរាប៉ុន្តែនាមនឹងកូនអ្នកប្រាជ្ញានេះឥតចាស់ជរាបាត់បង់អន្តរាយយកមើលឃើញណាស់ចឹងវិសាខាអីមើលស្លាប់បាត់អស់ជាង2000ឆ្នាំនៅតែល្បីឈ្មោះទុនរបស់ថ្ងៃអាអនាថាបណ្ឌកសិទ្ធិអីជ័យវរម័នទី7អីយើងមើលឃើញថាស្លាប់ទៅបាត់អស់បណ្ដោយនៅតែល្បីឈ្មោះដោយសារការកសាងសមិទ្ធិផ្សេងផ្សេងអញ្ចឹងបានថ្មីថ្មីនេះថកែស្ថាបនិកក្រុមហ៊ុន Apple ហ្នឹងដែលផលិត iPhone យើងហ្នឹងណាលោក Steve Jobs ហ្នឹងណាគាត់សល់លុយរាប់រយលានដុល្លារមុននឹងគាត់ស្លាប់ទៅគាត់ផ្ដាប់មនុស្សទាំងអស់គ្នាគាត់ថាបើយើងកើតមកលើពិភពលោកនេះណាខំប្រឹងរកស៊ីចិញ្ចឹមជីវិតហើយរស់បានហើយមានទ្រព្យដើម្បីចិញ្ចឹមជីវិតបានហើយយើងខំប្រឹងទៀតដើម្បីត្រឹមតែមរស់ហ្នឹងទេអត់ប្រយោជន៍ទេគុំតែស្លាប់ចោលទៅវិញទៅទេដោយគាត់អញ្ចឹងគាត់ប្រឹងឥឡូវលុយគាត់នៅរាប់រយលានរាប់រយលានដុល្លារប៉ុន្តែគាត់ដេកលើគ្រែរងចាំស្លាប់នេះអត់មានអ្នកណាមកដេកជំនួសគាត់បានទេដូច្នេះគ្រែនេះគ្រែមានតម្លៃណាស់លុយរាប់រយលានដុល្លារពេញអត់បានទេអញ្ចឹងអត់មានពីណាមកដេកស្លាប់ជំនួសយើងទេអញ្ចឹងគុំតែស្លាប់ចោលទៅវិញទៅទេហេតុដូច្នោះហើយបើសិនជាយើងចង់ឲ្យជីវិតយើងមានន័យក្រៅពីរកទទួលទានបានមិនល្មមគ្រប់គ្រាន់ចាយវាយបានហើយគួរតែកសាងសមិទ្ធិអ្វីៗមួយសម្រាប់មនុស្សជាតិជាអនុស្សាវរីយ៍នៃជីវិតរបស់យើងកសាងសមិទ្ធិសម្រាប់មនុស្សគេប្រើប្រាស់របស់ទាំងនឹងយើងស្លាប់ទៅមែនប៉ុន្តែរបស់ទាំងនឹងនៅរស់តំណាងយើងអញ្ចឹងបានគាត់មុននឹងស្លាប់ទៅគាត់បង្កើត iPhone ទូរស័ព្ទ iPad អីស្រួលទៅគាត់ស្លាប់ទៅបាត់ទៅយើងយកមកប្រើលន់របស់គាត់ហើយគាត់ផ្ដាំអញ្ចឹងទៀតហើយចំណែកខាងលោកញូតុនវិញគាត់ផ្ដាំថាគាត់ជាអ្នកប្រាជ្ញរកឃើញគ្រឿងអគ្គិសនីគ្រឿងអីចេះធ្វើវត្ថុធ្វើទូរស័ព្ទធ្វើអតីតទូរទស្សន៍ហ្នឹងក៏ដោយសារគំនិតរបស់គាត់ដែលនាំបង្កើតមកប៉ុន្តែគាត់ផ្ដាំចុងក្រោយគាត់ថាអ្វីដែលគាត់រកឃើញហ្នឹងដូចគាត់ដើរតាមមាត់សមុទ្រឬបាតសមុទ្រក្រុមមួយទៅប៉ុណ្ណឹងទេប៉ុន្តែនៅក្នុងសមុទ្របាតសមុទ្រនិងមាត់សមុទ្រនៅមានសមុទ្រក្រុមស្អាតជាងនឹងច្រើនទៀតបើយើងព្យាយាមទៅរកទៀតយើងនឹងឃើញលឹះនឹងទៀតចឹងមានន័យថាអ្វីដែលគេរកឃើញតែប៉ុណ្ណឹងវិទ្យាសាស្ត្ររីកចម្រើនប៉ុណ្ណឹងហ្នឹងគំនិតអ្នកវិទ្យាសាស្ត្រថានៅតិចទេនៅមានច្រើនជាងនឹងទៀតចឹងហើយបើសិនជាយើងគិតតែប្រយោជន៍ទឹកកាពះយើងប៉ុណ្ណឹងទេគឺថាស្លាប់ទៅវិញទៅទេគ្មានប្រយោជន៍ទេអញ្ចឹងមុននឹងស្លាប់ទៅទុកប្រយោជន៍សម្រាប់ផែនដីនេះអញ្ចឹងឯបានមហាអាត្មាអន្តរាគន្ធីគាត់ថាកាពះមនុស្សឆ្កែមួយស៊ីអត់ឆ្អែតផងប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខ10បើយើងនៅបំរើមហិច្ឆតានេះគង់តែនឹងស្លាប់ចោលបានគេឲ្យយើងកសាងជាសមិទ្ធិផ្សេងផ្សេងអាត្មាក៏មានគំនិតអញ្ចឹងដែរស្ដាច់ពីបុរាណណាញោមគេឡើងគ្រប់គ្រងប្រទេសហើយគេបានកសាងនេះកសាងនោះពេលដែលគេស្លាប់ទៅនៅសល់ស្នាដៃຕົកអញ្ចឹងណាអញ្ចឹងយើងកើតមកសម័យហ្នឹងយើងគិតថាក្នុងវត្តយើងមួយចុះជំនាន់ប្រសងអស់ជំនាន់អាចារ្យនេះគណៈកម្មការនេះយើងកសាងអីមួយជាដុំកំពួនសម្រាប់ស្នាដៃកូនចៅជំនាន់ក្រោយអញ្ចឹងដែរដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាជាប្រយោជន៍សម្រាប់មនុស្សជាតិគេប្រើប្រាស់ហូចប្រយោជន៍ហ្នឹងវត្តអារាមហ្នឹងមិនមែនតែបំរើសាសនាមមុខទេបំរើសង្គមជាតិទាំងអស់វាអត់ដាច់ឆ្ងាយពីសង្គមជាតិទេកុំឲ្យពាក្យគេថាអូយមួយឆ្នាំមួយឆ្នាំឃើញតែប្រមូលលុយទៅវត្ត
ើញទៅប្រមូលលុយទៅវត្តធ្វើកឋិនធ្វើអីអត់គិតជួយប្រជាជនគិតទៅប្រមូលទៅវត្តអស់រាប់លានប៉ុន្តែវត្តនឹងជារបស់ណាគឺជារបស់ប្រជាជនប្រើប្រាស់វិញដែរទេយើងគិតមើលសពថ្ងៃនៅតាមស្រុកខេត្តណាក៏ដោយមានសាលាបឋមសិក្សានៅជិតវត្តពីបុរាណមកគឺប្រសង់ទេអ្នកបង្រៀនប្រសង់អ្នកបង្រៀនបានជាសាលានៅជិតវត្តបើកាលយើងមិនទាន់មានក្រសួងអប់រំណាហើយក្រៅពីប្រសង់បង្រៀនមានគ្រូក៏ដោយកាលយើងមិនទាន់មានលុយគ្រប់គ្រាន់តែសាលាបាក់បែកខូចឬក៏ចង់កសាងថ្មីតើប្រសង់នឹងវត្តអ្នករៀងគ្នាធ្វើនឹងជួសជុលវិញដែរដល់ទៅសប្តាហ៍ថ្ងៃនេះកន្លែងខ្លះគេចោះឈ្មោះបោះឆ្នោតគេមកធ្វើនៅវត្តគេមានការប្រជុំមកវត្តគេបតក់ឆ្នាំកូនក្មេងមកវត្តធ្វើកិច្ចកម្មវិធីអីមួយមួយមានកន្លែងទឹកតៅប្រជុំគ្នាគឺនៅវត្តសពផ្សាយព័ត៌មានដំណឹងអីនៅវត្តទាំងអស់អ្នកជំងឺអ្នកឈឺគ្មានទីពឹងអីក៏មកវត្តអ្នកស្លាប់អនាថាអត់មានទីពឹងអីក៏មកវត្តហើយកូនចៅអ្នកក្រខ្សត់ម៉ែឪស្លាប់ចោលអីក៏មកវត្តជ្រូកកញ្ចក់កាចាប្រាំអីចាំទៅនាំចង្រៃយកមកដាក់វត្តឲ្យចង្រៃវត្តតាមដើមឈើចឹងណាមានតែវត្តឲ្យទៅចេញមកក្រៅភូមិឃើញអាកន្លែងណាពោះពោះនឹងវត្តដើមឈើនឹងវត្តខ្លះដាំកីកកោះដាំឈើតាំងពីបុរាណបុរាណមកដាំឈើក៏នៅវត្តសិល្បៈចម្លាក់ក្បាច់ក្បោអីក្បាលនាគកតុយហំខ្វាន់ខ្វងគ្មានញីទេញីទឹកញីភ្លើងញីបារាំងរត់មកជ្រងវត្តឲ្យទាំងអស់ក្លេកប៉ិនពិតនាគកងស្គរត្រជាបៃឈ្មោះខឹមមហោរីស្រុកមានសង្គ្រាមចម្បាំងរាំងជលគេដុតពីវាយខ្ទេចខ្ទីរត់មកជ្រងវត្តអសរស័កក៏ពីស្ត្រាដីកាផ្សេងផ្សេងទីបំផ្លាញខ្ទេចខ្ទីរត់មកជ្រងវត្តដល់ទៅហើយទៅវាចេញពីវត្តទៅវិញទេប្រទេសជប៉ុនជាប្រទេសរុងរឿងរីកចម្រើនខាងវិស័យបច្ចេកវិទ្យាទំនើបគេទទួលស្គាល់ថាចប់សង្គ្រាមលោកលើកទី2ជប៉ុនដល់លាយទាំងអស់អត់មានសល់អីទេគេប្រមូលក្មេងដើររៀនដាក់តាមវត្តតែណារៀនចេញពីវត្តហើយបញ្ជូនទៅប្រទេសគេឲ្យខំកត់ចម្លងមេរៀនមកដាក់ប្រទេសយើងបានជប៉ុនរុងរឿងរីកចម្រើនឡើងវិញមកប៉ុណ្ណឹងដោយសារចេញពីវត្តដែរបើដូច្នេះវត្តនឹងសំខាន់ហើយសពថ្ងៃនៅក្នុងភ្នំពេញយ៉ាងជាក់ស្ដែងវត្តបន្ទុំតែមួយទេគ្រាន់តែប្រសង400អង្គជាង470 480អង្គជាងនិស្សិតជាង600នាក់ដែលស្នាក់នៅក្នុងមួយឆ្នាំហើយអា600នាក់ជាងហ្នឹងវានៅនៅអីវានៅកោះកត់ជាមួយលោកហើយប្រជាង600នាក់ហ្នឹងក៏ឲ្យទៅជួលផ្ទះសណាក់ជួលផ្ទះគេដេកក្នុងមួយឆ្នាំតែអស់ប្រមាណខ្ញុំគិតមើលគេថាជួយប្រជាជនវិញអត់ដែរអញ្ចឹងកូនអ្នកស្រុកកូនអ្នកស្រែក្រីក្រមកជ្រកនៅវត្តតាមស្នាក់បានរៀនបានសូត្របានដេកកត់ហ្នឹងវាធូរសហុយជួលផ្ទះសណាក់ជួលផ្ទះឈ្នួលហ្នឹងហ៎អញ្ចឹងជួយណាឲ្យចុះមកវត្តបន្ទុំមួយជាង600អ្នកចុះវត្តប្រទេសលើទីទៀតក៏ទៅមួយឆ្នាំបើយើងសម្លឹងមើលឃើញទៅថាអជួយប្រជាជនវិញអាដាលគ្មានយកទៅណាទេសូម្បីការកសាងវត្តការធ្វើសមិទ្ធិធ្វើបុណ្យធ្វើទាននេះក៏នៅតែជួយប្រជាជនណាតែគេធ្វើបុណ្យគេទៅជួលរោងគេទៅជួលមេក្រូគេទៅទិញដែកទិញគ្រួសទិញខ្សាច់ទិញស៊ីម៉ងអាអ្នកលក់គ្រួសលក់ខ្សាច់លក់ស៊ីម៉ងក៏វាដាច់តែគេដើមស្លោគេទិញបន្លែទិញតគួនទិញតគៀតទិញទ្រពអាអ្នកលក់ទ្រពលក់តគួននោះក៏វាដាច់ចឹងវាដើរតែវាធ្វើឲ្យលុយនឹងកុំឲ្យនៅដេកក្នុងហបតាព្រោះតែចេញពីម្នាក់ទៅម្នាក់ដូច្នេះការកសាងវត្តនេះមានប្រយោជន៍ដល់សង្គមជាតិផងសង្គមសាសនាផងឥឡូវបើសង្គមជាតិវាកើតបានប៉ុណ្ណឹងហើយចូលសង្គមសាសនាយ៉ាងម៉េចអានិសង្ឃម្ដងយល់និយាយពីអានិសង្ឃអ្នកកសាងវត្តកសាងកុដិប្រពុតជាម្ចាស់ព្រះអង្គទ្រង់សម្ដែងនៅក្នុងនគរបដាសង្ឃយុទ្ធសគាទវៈកពីត្រង់សត្វកម្មសោតទី7មានទេវតាចូលមកសួរព្រះអង្គថាយោចៈសពតតោហោតិបើប៉ិតព្រះអង្គដល់ចម្រើនឲ្យទៀនអីឈ្មោះថាឲ្យគ្រប់មុខមើលញោមមានណាដឹងឲ្យទៀនអីឈ្មោះថាឲ្យគ្រប់មុខញោមមានថាឲ្យលុយគ្រប់មុខព្រះពុទ្ធត្រង់សម្ដែងថាយោចៈសពតតោហោតិយោទិតិឧបាសយាអ្នកណាឲ្យគ្រប់មុខគឺអ្នកឲ្យទីសនាសនៈឲ្យទៀនគ្រប់មុខឲ្យទៀនអីឈ្មោះថាឲ្យគ្រប់មុខគឺអ្នកណាដែលឲ្យទៀនហើយឈ្មោះថាឲ្យគ្រប់មុខគឺអ្នកកសាងទីសនាសនៈឈ្មោះថាឲ្យគ្រប់មុខមិនបាត់ឲ្យគ្រប់មុខញោមមើលចុះបើទៅហូបបាយថ្ងៃក្តៅបាយជើហូបញើហូបអត់ឆ្ងាញ់ទេតោះឲ្យចូលក្នុងមលុបនឹងបានឆ្ងាញ់ហើយញោមទៅហូបបាយហាលភ្លៀងមេឃភ្លៀងចូលសឡក៏អត់ឆ្ងាញ់ដែរតោះឲ្យចូលក្នុងមលុបនេះបានវាឆ្ងាញ់អញ្ចឹងមានន័យថាកុដនិងសាលានឹងវាអាចជួយមនុស្សវាអាចជួយឲ្យគេបាយឆ្ងាញ់
អ្នកជំងឺបើឈឺឲ្យដេកនៅហាលក្តៅដេកនៅហាលភ្លៀងព្យាបាលមកងាយជាទេតលមកដេកនៅក្នុងកុដិក្នុងវិហារក្នុងសាលាបានវាឆាប់ជាវាមានកន្លែងបាត់បាំងកុំឲ្យហាលក្តៅកុំឲ្យហាលភ្លៀងអញ្ចឹងមានន័យថាជួយថ្នាំគេព្យាបាលជំងឺឲ្យឆាប់ជាហើយញោមស្ដាប់ធម៌ទៅអង្គុយហាលភ្លៀងទៅអង្គុយហាលក្តៅក៏ស្ដាប់ធម៌អត់ប្រុសដែរតលចូលមកក្នុងកុដិចូលមកក្នុងសាលាមកក្នុងវិហារចូលមកក្នុងមនុស្សមានន័យថាជួយឲ្យញោមបានប្រុសធម៌ទៀតឃើញជួយគ្រប់មុខហើយញោមមកជួយទាំងអស់ហើយនៅក្នុងកុដិនឹងជួនកាលទៅជួយទាំងស្បង់ជីពរទៀតបើយើងនៅខាងក្រៅក៏ដាក់ស្បង់ជីពរមកនៅក្នុងកុដិដាក់ទៅស្បង់មួយដោះជីពរចេញក៏អង្គុយបានដែរឃើញណាជួយបានគ្រប់មុខកន្លែងអង្គុយកន្លែងដេកចឹងបានព្រះអង្គថាយោចៈសម្បទទោហោតិយោរតិតិឧបាសយ៉ាងណាឲ្យមួយឲ្យឈ្មោះថាឲ្យគ្រប់មុខគឺឲ្យទីសនាសនៈចុះប៉ុណ្ណាបានអានិសង្សយូរជាងគេហើយវែងជាងគេគឺសេនាសនៈទៀនដែរយូរត្រង់ណាយូរត្រង់ថាប្រគេនចង្ហាន់លោកលោកឆាន់មួយថ្ងៃអស់ប្រគេនពេទ្យជ្ជៈលោកឆាន់មួយថ្ងៃពីរអស់ប្រគេនជាពរលោក5 6ឆ្នាំអស់បើតែបើធ្វើគាត់ប្រគេនលោកមួយស្រួលម្ចាស់គាត់ស្លាប់ទៅបាត់ហើយគាត់មិនដល់ខូចផងបាទបនយូរជាងគេវែងជាងគេបាទបនទាំងយប់ទាំងថ្ងៃហើយឲ្យមិនបានថាទាំងយប់ទាំងថ្ងៃគេនៅគាត់យើងគេប្រើប្រាស់គាត់យើងគេឡើងយប់គេនៅយប់យើងត្រេកអរបាទបនយប់គេឡើងនៅថ្ងៃយើងត្រេកអរបានបងថ្ងៃខ្ញុំមើលឃើញដែរឲ្យតែគេឡើងព្រឹករបស់យើងយើងបានបងរហូតអញ្ចឹងបានអាត្មាសួរមួយដូចជាបកាយខ្ញុំគេហៅថាបកាយគេកសាងផ្ទះសនៈកសាងអូតាដើម្បីយកអីគេខ្ញុំគេកសាងរកអីគេហ្នឹងគេកសាងរលុយអញ្ចឹងគេបកាយរលុយហ្នឹងគេបកាយរលុយតែមានមនុស្សចូលមកដេកនៅគេបានលុយចុះយើងកសាងគាត់យើងបកាយរកអីដែរយករបនអញ្ចឹងតែមានគេឡើងនៅយើងបានបនដែរអានវាផ្ទុយគ្នាអញ្ចឹងគេកសាងអូតាលផ្ទះសនៈតែមនុស្សចូលច្រើនបានលុយគេឥឡូវយើងកសាងគាត់អត់មានយកលុយទេយកបនតែណាគេឡើងនៅគាត់យើងបានបនដែរអញ្ចឹងដូចបកាយរបនអញ្ចឹងណាយកណាបានលោកថាបនទាំងយប់បនទាំងថ្ងៃអញ្ចឹងហើយបាទក្នុងសត្វកមៈសោតសគាធវៈទេវតាសង្យុត្តកពីសង្យុត្តនិកាយនឹងទេវតាសួរព្រះអង្គថាអញ្ចឹងកេសង្គពិវាចរិតតោចសទាបញ្ញាប្រវត្តិតេធម្មថាសិលសម្បត្តិណោកេជលាសក្តិគេមីណូបបិតព្រះអង្គដ៏ចម្រើនបនរមែងចម្រើនទៅយុគទាំងថ្ងៃដល់បុគ្គលពួកណាបុគ្គលពួកណាទៅដែលបរិបូរដោយធម៌ប្រកបដោយសាលនិងទៅកាន់ស្ថានសួគ៌ទៅព្រះអង្គព្រះសម្មាសម្ពុទ្ធក៏ទ្រង់អនុសន្ធិសម្ដែងតបពាក្យទេវតានោះថាអារាមរូបាវណរូបាយេជនីសេតុការកាបពញ្ចឧតបានញ្ចយេរតន្តិឧបាសយាទេសង្ពិវេចរតោចសទាបញ្ញាប្រវត្តតិកម្មថាសិលសម្បណ្ណោទេជនីសក្តិគមីណូថាអញ្ចឹងស្ដាប់បានអីអត់អត់បានលិញទេទេទៅបោកបោកទៅនឹងថាមិនផងទៅប្រឡៃបើអញ្ចឹងចាំមើលអាត្មាបកប្រែគេលោកបានមួយម៉ាត់ពីរបងរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះទី1អារាមរូបានណាដាំដាំឈើដាំសួនផ្កាជាលំអក្នុងវត្តវារាមតាមទីសាធារណៈតាំងពីជាបាជាបៃមានលតៃមហាហោតយងយុទ្ធការផ្កាមួនស្រីកំឡាប់កឡាប់ម៉ោង3ម៉ោង4នៃចិត្តទៅរៀបចំសួនឲ្យស្អាតស្លាស់ស្លង់គួរជាទីមនោរម្យគេចូលមកទៅសប្បាយរីករាយចិត្តអ្នកនឹងបានបន់ទាំងយប់ទាំងថ្ងៃនានាតាមកាវត្តធ្វើសួនវត្តបោសសម្អាតវត្តបាទបនទាំងយប់ទាំងថ្ងៃហើយបននេះនានាបោសសម្អាតវត្តទៀតកើតជាណាក៏ស្អាតតែស្អាតដាច់គេញោមកើតឡើងមិនទាន់ត្រូវប្រេងត្រូវម្សៅមិនទាន់ត្រូវអារេងអុយអើអុយបេកយ៉ងពីម៉ាស្ការ៉ាអីផងស្អាតប្រាប់ទៅហើយឥឡូវតែមានបនគេថែមទាំងទីទូចទៀតគឺដាច់គេបាទអញ្ចឹងបានអ្នកខ្លះកើតមកស្អាតមកពីគេចេះសម្អាតទីសាធារណៈមានវត្តវារាមជាដើមហ្នឹងក៏ពីមានលិនបញ្ហាថាកន្លែងលក់អាយុកន្លែងលក់អាយុលក់សេចក្តីសុខលក់លក់ពណ៌សម្បុរស្អាតនិងលក់ដែងកម្លាំងហើយយើងថាលក់នៅឯណាអាយុអាយុលក់នឹងវត្តលក់នឹងចេតិយលក់នឹងកន្លែងគោរពបូជាយកអីទៅទិញយកសធាទៅទិញទិញរបៀបម៉េចទៅបោសសម្អាតទៅគោរពបូជានៅនឹងបានអាយុវែងអញ្ចឹងចង់បានអាយុវែងមកបោះមកសម្អាតមករៀបចំកន្លែងនឹងអាយុវែងគេទិញអាយុតាហើយបើនេះអាយុខ្លីមិនវិញឲ្យតែឃើញចេះដីគេមិនធ្វើទឹកច្រូចយ៉ាងកាញ់ច្រូចទឹកអីមានទៅញយទៅអាយុខ្លីតាអ្នកខ្លះឃើញខ្ជុំទីតគូមុខយៈភៈគ្នាពេញចេះដីគេនោះ
lơ bơ hiên lơ ấy nó tới trâu tật giang canh cho làm cho làm quanh nông phê viên phê ca tới bọt đáy bọt chương là bọt tôi bọt mình xa đây tới tê và đa nên nóng kê mình cho chết kê bà ra mộc đó là kê bà ra mộc mà nóng trên là dục khay bố dương tơ cả lại kê bà rốt bố chí ai tơ ọt bà rốt nên nó thamên thamên mà bọt nóng kê tơ yô sra tơ khlèm cả lại bà rốt khlèm khlèm cho khlèm đó là kê sử bắn ọ sạch khlèm quay bà rốt khlèm quay bà rốt quay ấy nóng cho lãng cho lãng kê ọ sra hắn kê chết bà vết kê chi mô tô máu bị bày mô tô ngon kẹp từ măng prau mà từng thâu lược lòng lừa đấy phần việt chạy thằng hai rồi tập quân nãy cái quân nãy chả ra cho rồi tập quân nãy cái quân mạnh lắm ấy chạy từng ngon măng prau bạc anh em người từng nông đại tề và đa pram một mền lại được một bộ chi ai được vừa chẳng miền chẳng là nhớ mình đang chạy đây miền chẳng là chẳng cái lại cái một bộ chi tề và đa thay ra cà phê môi chẳng bao thằng nào mà đam xuân cho ba lâm o nó là những ngày dục về tây nam mà nam miền tây và ta sẽ lăn trâu chết nẹt đại sinh hạt nâng cao chiết na có sa luôn ai nhé thua ở luôn ai kẹt lát thua ở kia kẹt lát tây và ta tam sẽ lăn chẳng bao là những ngày dục về môi tiết và nẹt aruba bon roman chấm ran từng dục từng ngày đó là na tam đam chưa thôn thùng miền tăng pi đam cả pi cả con pe nhưng luôn chặn mạng pan của lên lang sa pi đông pi khâu pi quật pi xoay sầm rạp kê chơ kê bẹt kê prà chim một lúc để chân để chơi thay là sa ca pi pri để kê đam tục ruột sa thai ao là o bon roman chấm ran từng dục từng ngày đó là bồ tát năng ti bay về chỉ đi xe tàu cao rạc ca nẹt na co sang lau spin sờ la liên mình ti pet lau thằng nào rứa cổ chân tụt đo ao kịch long nẹt ni ai bon roman chấm ran từng chút từng ngày môi đài môi tiết ụt tập ba nang chạm nẹt na chích sạc chích đông thưa ong thưa an thưa piên thưa cả lo cần tông bạc sang piên sầm rạp ngút tất kịp bạc prà từng chút từng phần lục từng phần lâm nẹt ni bàn bon từng chút từng ngày đài hai mùi tiết dê chân như xe tộc ca dùng mùi tiết hai tay vô ta tiết tới ốp bạc xì giang nẹ na co sang ti ốp bạc xay miền con xa la bạc bạc hiê bạc nâu bạc chết đây bạc trái bạc ma bù tì bạc rung bằng ha cả lại kì chơ cao tầm nạc tôm nẹ minh bàn bọn tầng dục rung tầng ngay tư ti cả lại na tê bạc đa thè xa xa lanh cho chết chân nạc hốt nha nhóm thầm mình có bay mùi khơi lục chân như bầy máu chân ta khlum như bò chân ta hà cái đáy từ cắp mê chư cho mặt đam thơ một lúc ở lục mọi khlum hà cái đáy mình về phương chân ảnh là phương bàn bót nè từ cắp mê chư cho mặt đam thơ một lúc ở lục đó từ lục mà khlum tận năng như một lúc xua ngày khơi mê liêng mà khơi nó mới bảo bệnh bạc sẽ tập khóc khơi lục cho nó khóc chân vì chỉ đẹp là vì từ cắp đây sát cho mặt chạy bênh nâng cầm ai khóc lô mà bản nách nó nhôm của mấy nâng rô xì miền bàn cà cà viên không thể chạy cho chúng tôi từ cà tham xu ở cà dù đó là một cà chìa mà nông nè bạc bố chú mô thật cà văn bà tệ nâng ngay ngay là xìa ngay trong những lúc chẳng hơi lúc thầm rãi tham xu rồi vì miền nó bóng lúc khóc nơi tham xu nâng miền tàm chơi chung vinh mà lúc thì chay chẳng lúc thầm rãi nâng mà dù bọc bán lúc cho mô vinh nè chẳng ọ chà nó mình cũng bấy cái chết thôi bàn bọn nè bọn rơm bé chấp rát từng chút từng ngày đó là bậc cao co sang ti sầm nặng thả say ti ôp say nâng na chẳng hai ban nhôm nhiệt nhẹ co sang cốt sả là nâng ban bọn ban anh ấy song tràn chấm ban nông thom mà bót lục lược lang thì rương môi cho lời sầm đai chỉ rương mà nhôm sạp mà đỏ cái lô sạp ọt ban cái bờ vò lang dằn lang chảo dằn cành ọt mà nó cái bầu mà này ai ọt con chảo đấy nhớ mà đại khơi nhà tham ăn chẳng khơi nhà tham ăn chả hay mấy nhiều mấy à tham ăn cao pin mốn bay pin preven pin rung thầm rầy nhôm bay du tới cọt chu bạch má cọt tơ sao cọt thà tham ăn chè chìm mốn là lấy rồi ấy cọt tơ sao pê là tham ăn cọt công chăn là tập quân luộc cọt hóc đặt mà mặt cái con thả lấy cái cốt chỉ đẹp trên mốt mà lấy má ập mò đây lần mừng một quả đấy đặt mà mặt tiệt con sắc thì sẽ đấy à chỉ đẹp trắng lắm chỉ đẹp trên mốt ập má lừa cả nền nhật cơ chỉ đẹp trên mốt chỉ đẹp làm trên mốt là mày thế nhổm ập má cái to mà mặt tới đặt mà mặt lấy rồi con ta đi côn lấy chỉ đẹp trên côn ập má thả màu bị việc liền pe nhiều mới ập là nghĩ bàn chỉ đẹp trên mốt thì con con thả ập thế cái nào mà chọn gì để côn trắng nè chọn gì sờ bông à rừng nâng cửa rút mà kri tư à rừng kri ạc rừng chương môn nâng
ស្រាប់តែថ្មីថ្មីនេះគេមិនប្រសើរទៅជ្រះជ្រើនជាងមុននេះគេប្រសើរថាអាត្មាសជាងមុនអាត្មាទៅបនគេហ្នឹងអត់ទាន់មាត់ទេឡើងអុយលើគ្រែទៅនិយាយក៏ស្ដាប់គ្នាថាលោកសជ្រើនជាងមុនអាត្មាខំធ្វើមុខឲ្យរឹងធ្វើដូចថាឯងមិនដឹងអញ្ចឹងអាតាមពិតក្នុងពោះលួចអព្រួយព្រួយទៅគេប្រសើរថាសជាងមុនណាស្រាប់តែស្ដាប់មែនទែនគេទៅសើសសហ្នឹងថាសសជ្រើនជាងមុន អាត្មាគិតមើលចាស់វិញអត់ដែរសាយ៉ាងណារ៉ាំនិយាយពីសក់សនេះកុំតកោហើយទេយើងកុំតកោហើយយើងហៅលោកតាមរន់សូមនឹងកាន់មនុស្សផងលោកតាមែនញ៉ៃពីរឿងមកខៈមាណពមានគ្នា 30 ឆ្នាំអ្នកស្រុកអ្នកភូមិធ្វើដំណើរស្រួលអ្នកមន្ត្រីរាជការមានអ្នកខ្លះស្មោះត្រង់មានអ្នកខ្លះខូចតែតាសម័យនោះណាមានមន្ត្រីមួយនឹងខូចមកបញ្យុះណាធ្វើផ្លូវនឹងបានប្រយោជន៍អីយល់លុយមកទិញសាច់ផ្លែមកយើងវិញមានប្រយោជន៍ជាងបានប៉ុនកុំទៅធ្វើផ្លូវធ្វើអីអ្នកដែលគេធ្វើនោះគេមិនស្ដាប់គេនាំគ្នាធ្វើផ្លូវហើយតែការណាធ្វើទៅ គាត់នឹងជាអ្នកគ្រប់គ្រងនៅកន្លែងនឹងគាត់អត់មានកំណត់ដឹកនាំធ្វើវាអត់ដូចជាអង្គគាត់ដល់អង្គគាត់ជាជនអ្នកនាំគ្នាធ្វើអញ្ចឹងគាត់បញ្យុគេកុំឲ្យគេធ្វើគេនៅតែធ្វើដល់គេនៅតែធ្វើគាត់ទទួលស្ដាច់ថាព្រះអង្គហើយមានពួកមកក្រុមនឹងគេចង់ធ្វើរដ្ឋបហាគេធ្វើផ្លូវមកចូលវាំងដើម្បីរដ្ឋបហាលើកតបមកវាយព្រះអង្គយកតំណែងស្ដាច់លឺតែអញ្ចឹងខ្ញាល់ចាត់យកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់ យកតម្រៃទៅឲ្យព្រិចទៅឲ្យជន់តម្រៃនឹងវាមិនទៅជន់វាទៅដល់វាលើកជង្គង់គោរពយ៉ាអាដល់ដឹងដល់ស្ដាច់ស្ដាច់ថាគេធ្វើផ្លូវល្អសោះគេអត់មានគំនិតក្បត់ទេមន្ត្រីនឹងទេខូចអញ្ចឹងព្រះអង្គដាក់ទោសមន្ត្រីនឹងជំនះចេញពីនគរទៅបកគលតម្រៃនឹងឲ្យពួកនឹងធ្វើរត់ការងារកសាងផ្លូវនឹងតនស្ដាច់ជ្រះផ្លាកសាងសាលាសំណាក់ទៀតដល់កសាងសាលាសំណាក់រួចហើយអញ្ចឹងទៅ មិនតាន់រួចផងនិយាយពីមកៈមាណពនឹងគេធ្វើតែប្រុសប្រុសគ្នាគេទេប្រពន្ធមានដល់ 14 ណែច្រើនជាងអាត្មាទៀតអាត្មាតែមករកគ្មានផងគាត់ដល់ 14 តតែមានប្រពន្ធ 4 ប្រពន្ធទី 1 ឈ្មោះនាងសធម្មាទី 2 ឈ្មោះនាងសនន្ទាទី 3 និងទី 2 ឈ្មោះនាងសចិត្រាទី 3 ឈ្មោះនាងសនន្ទាទី 4 ឈ្មោះនាងសជាតាញោមហើយ ប្រពន្ធហ្នឹងប្រមូលសំធ្វើជាមួយប្តីប្តីគេមិនឲ្យធ្វើគេថាគេធ្វើតែប្រុសប្រុសគ្នាគេទេបើអញ្ចឹងមិនឲ្យធ្វើនាងសធម្មាប្រពន្ធទី 1 ឆ្លាតឆ្លាតណាស់អញ្ចឹងគាត់ទៅធ្វើហោជាងតម្រូវសហការជាមួយជាងថាដល់វាក់ដាក់ហោជាងឲ្យមកទិញប្រាប់របស់នាងមកនាងអត់លក់ទេនាងប្រគេនជូនដាច់ទៅដើម្បីបានចំណែកបន់ដែរនាងឆ្លាតដល់បានហោជាងដាក់ទៅមានឈ្មោះនៅក្នុងស្រេចសាលាសធម្មា นานามาเคยสะทอมเมียสะทอมเมียก็ให้ตะสลาสะทอมเมียบ่ได้เอาไปนะชื่อเนี่ยชื่อเนี่ยถือเสยชื่อเนี่ยก็เอาជាតិน้องดอลละเปิงเมียสนนเตียนึกเคยถ้าอาประปนตางที่บ้านถือปนជាមួយปดัยจังมกก็ที่การบ้านที่ตะจูปดัยទៀតได้บ่จังอั้นคลาดมันจูปดัยอั้นพร้อมถือเอ็งเกได้จริญคลาดก็จิกสระอ้าอั้นจิกสระตะเกมาจรองนึงศาลานึงเกงูดเกผักตึกสระอั้นอั้นบ้านบ่นได้นี่ก็จิกสระ ចឹងទៅហើយដល់រៀនសិជ្ជត្រានាងថាអើបើគេមកអញ្ចឹងគេបានប៉ុនអញគួរធ្វើអីដែរនាងតាមដើមឈើដើមឈើឯងឲ្យមនុស្សមានផ្កាមានភ្នីទៅគេមកជ្រើសកោនាងបានប៉ុនដែរប្រពន្ធទី 4 នាងសិជ្ជត្រាថាអញបាច់ធ្វើអីទាំងអស់ប្តីអញទ្រពសម្បត្តិជាមួយតែគ្នាតែប្តីអញធ្វើអញគង់តែបានប៉ុនដែរម្យ៉ាងឪពុកមីអញផងអញបាច់ធ្វើទេអញតែងខ្លួនឲ្យទៅស្អាតជាងគេទៅប្តីស្រឡាញ់ជាងគេហើយ មឡហើយសិលក៏មិនធ្វើប៉ុនក៏មិនធ្វើអង្គុយទៅផាត់មុខលៀបកញ្ចក់លៀបក្រែមនឹងឯងហ្នឹងឯងឲ្យកញ្ចក់ស្រួតស្អាតប្រមោះបត់ឲ្យក្រហមស្អាតដល់ពេលគេខំធ្វើប៉ុនរៀងៗខ្លួនគេស្លាប់ទៅគេទៅកើតក្នុងឋានសួគ៌មកខៈមាណពកើតជាប្រអន្ទុលសពថ្ងៃនេះប្រពន្ធទាំង 3 ទៅកើតជាមួយសម្លឹងរមមើលទៅបាត់នាងសុជាតាអត់ឃើញអោះទៅកើតឯណាបាត់ឲ្យសុជាតារកចុះរកឡើងឃើញទៅកើតជាកុកញីនៅនឹងញោកភ្នំឯណោះ គេកើតជាទេវតាមនុស្សលោកឯងទៅកើតជាកុកញីឲ្យញោមចង់ទៅកើតកុកញីដែរឬអត់អត់ទេបើចង់ទៅកើតកុកញីមិនខ្វល់មកទេណោះមកប៉ុណ្ណឹងទៅចង់ទៅកើតកុកញីទេ
ព្រះអង្គចប់មកចាប់កុកញីនឹងទាំងរស់យកទៅដល់ឋានសួគ៌ដាក់នឹងមុខពួកទេវតាហ្នឹងហើយពួកស្រីទេវតាហ្នឹងគេមកសួរលេងជាមួយនាងហ្នឹងគេឌឺអើយនាងឲ្យស្អាតហ្នឹងឯងរោមនាងឡើងសមាត់នាងក៏ហមកញ្ចក់នាងស្រួយស្រួយស្អាតអានេះក៏ទៅលៀបឲ្យសរហ្នឹងក៏ទៅលៀបមាត់ឲ្យក្រហមកញ្ចក់ឲ្យស្រួយឥឡូវវាស្រួយដូចចិត្តស្មាមែនគេឌឺឲ្យចឹងណានាងហ្នឹងខឹងគេណាស់ប៉ុន្តែមិនដឹងធ្វើម៉េចគេ ຈັ່ງໃດຄັ້ງເກນັ້ນເຄີຍຫມັດປະອັນສູທະນຽງຈົ່ງມາຄາຍໂດຍເກນຈັ່ງໃດອັດຈົ່ງໂດຍຈົ່ງຕະຫຼອດໄປໄວ້ກັນສັນປ້ານມາຍົກກອກນັ້ນມາດັກឲ្យກັນສັນປ້ານກອກນັ້ນຄົມກັນສັນປ້ານຫາຍຈະປະຖນາຈົ່ງຈະຊູປະໃດຈົ່ງຈົ່ງຈັ່ງທີ່ກອກນັ້ນດານະປະອັນນັ້ນແປກະລາຖືຈະໄຕງອກມັນແດສປິງມາສາກຈັດເມືອນຽງນັ້ນສົບຈັດເພິ່ນຖ້າໄຕຮູ້ມັນຊີສົບຈັດອັດຕາຄູງອກឲ្យ
បើអត់មកធ្វើទៀតធ្វើត្រីងាប់ដាច់ស្ពីងមុននាងឃើញត្រីងាប់មកកំពុងតែឃ្លានកង់ចាក់បាត់ប្រំស៊ីត្រីនឹងវាបង្រះទៀតប្រឡែងទៅវិញអញ្ចឹងទៅនាងកាន់សិលជាប់សិល5ហ្នឹងទៅកើតពីកូនអសល់ឆ្លាប់ពីហ្នឹងទៅកើតពីកូនអសល់ដល់ទៅពេលបានអសល់ហ្នឹងត្រូវបានទៅប្រអិនណាកាលនោះឯងនាងពេញកំងស្អាតហើយគេឲ្យរើសប្តីអសល់កំឡោះកំឡោះមកមកកណោអញ្ចឹងទៅគេឲ្យនាងបោះកំរងកាទៅរកអសល់ណាមួយដែលស្អាតសង្ហាបានមកចោះមកព្រែកលាធ្វើអសល់មួយបច្ចាក់ឲ្យត្រកបច្ចាក់ជាងទីតាទៀតមកឈរតម្រង់ជួរជាមួយពួកអសល់កំឡោះគេដែរដល់ទៅពេលគេឲ្យបោះអាកំរងកានឹងនាងមិនបោះទៅអសល់កំឡោះបោះទៅអសល់បច្ចាក់នោះនិស័យវារុញវារុញឲ្យអញ្ចឹងគេថានាងរត់រនអ្នកអខាត់អ្នករត់រកបាក់នសានោះជាងទីរត់រកអញ្ញាបើទីទីដើមរត់រកស្ដាប់ទៅណាហើយនាងរត់រកបាក់នោះបើបោះទៅអសល់បច្ចាក់នោះដល់អញ្ចឹងទៅបោះទៅលើអសល់នោះអសល់នោះពួកអសល់កំឡោះកំឡោះហើយនឹងអសល់ជាឪពុកខាងហ្មងងាប់អញហើយយកចុះអសល់ក្មេងក្មេងកំឡោះមកកណោមិនស្រឡាញ់ទៅស្រឡាញ់អកចាស់ជីវិតតាខ្លួនឯងទៀតអញ្ចឹងប្រអិនក៏ចាប់នាងនឹងបីហោះឡើងផុតពីអសល់មកថាហ្នឹងហ៎មែនអសល់កចាស់នេះមើលច្បាស់ប្រអិនស្មោះយកនាងទៅឋានសួគ៌បានទៅនៅឋានសួគ៌ហ្នឹងទៅដល់ទៅនៅឋានសួគ៌ហ្នឹងសុខសប្បាយជាមួយគេតាមខោអញ្ចឹងទៅយកមើលទៅនេះនឹងដោយសារកាន់សាល5ចឹងញោមញាតជ្រះថ្លាធ្វើបន់ប្រយ័ត្នដែរណាគេថាប្តីប្រពន្ធទ្រព្យសម្បត្តិជាមួយគ្នាក៏ដោយបើសិនជាយើងមិនជ្រះថ្លាប្តីអ្នកធ្វើប្រពន្ធមុខមិនរីកឬក៏ប្រពន្ធអ្នកធ្វើប្តីមុខមិនរីកអាហ្នឹងក៏ពិបាកដែរធ្វើបន់ធ្វើទៀនមិនជ្រះថ្លាប្តីអ្នកធ្វើបន់ធ្វើទៀនប្រពន្ធអត់ចូលចិត្តអាហ្នឹងជាប្រយបែកគ្នាបើប្រពន្ធអ្នកធ្វើទៀនប្តីមិនចូលចិត្តអាហ្នឹងជាប្រយបែកគ្នាដែរម៉ែឪក៏ដោយម៉ែឪខ្លះអ្នកធ្វើបន់ធ្វើទៀនហៅកូនទៅជួយធ្វើកូនគេមិនមកទេគេមិនចូលចិត្តទេគេជូនលុយម៉ែគេស្រីឲ្យម៉ែទៀតឲ្យតែជូនលុយម៉ែឃើញតែបន់ថាឲ្យទៅដាយចាយឲ្យសុបាយមិនគិតចាយតែគិតតែបន់ម្ល៉េះជូនណាដកទូរស័ព្ទទុកទៀតឲ្យតែបានលុយឃើញទេទៅតែអាចារ្យពួកអស់លុយទៀតឡើយម្ល៉ោះហើយពួកម៉ែអ្នកចិត្តបន់កូនអ្នកចិត្តមិនបន់ទេកើតជាតិក្រោយបែកគ្នាម៉ែនឹងទៅមានកូនអ្នកចិត្តបន់រីឯកូននឹងទៅរកម៉ែអ្នកចិត្តបាបកើតអំស្រួលគេច្រោះអាថងខ្មៅយកទៅដាក់ធុងសំរាមបណ្ដោយពីព្រោះឯងប្រាថ្នាម៉ែចិត្តបាបអញ្ចឹងបានថាអ្នកចិត្តបន់ស្វែងរកអ្នកចិត្តបន់អញ្ចឹងបានជំនាន់ព្រះមានប្តីប្រពន្ធ2នាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយខ្លាចប្តីប្រពន្ធអូតូម៉ាទិកទៅម្ដងហើយស្រឡាញ់គ្នាខ្លាំងណាស់មកថ្វាយបង្គំព្រះសួរទៅមកព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គនឹងស្រឡាញ់គ្នាណាអត់ចង់ឲ្យបែកគ្នាទេចង់ឲ្យកើតជាតិក្រោយជួបគ្នារាល់រាល់ជាតិតែធ្វើមិនទៅព្រះអង្គអីគិតទៅទៅសួរព្រះអញ្ចឹងណាញោមណាព្រះអង្គសំដែងប្រាប់ថាសមៈសធាសមៈសីលាសមៈចាគាសមៈបញ្ញាបើប្តីប្រពន្ធចង់ឲ្យជួបគ្នារាល់រាល់ជាតិបើប្រពន្ធនឹងមានសធាប្តីមានសធាដែរបើប្រពន្ធកាន់សិលប្តីកាន់សិលដែរបើប្រពន្ធនឹងធ្វើទៀនប្តីធ្វើទៀនដែរបើប្រពន្ធមានបញ្ញាប្តីមានបញ្ញាដែរទាំងពីរនឹងឲ្យទៅធ្វើជាមួយគ្នាចឹងជួបគ្នារាល់តែជាតិណាហើយបើថាប្រពន្ធធ្វើប្តីមិនចូលរួមឬក៏ប្តីធ្វើប្រពន្ធមិនចូលរួមអានឹងជាតិក្រោយបាយគ្នាហើយចាចឹងបាននិយាយពីរឿងនន្ទយៈម្ដងនន្ទយៈឧបាសកកសាងសាលាសាលាឲ្យនឹងគាត់អានិសង្ឃដូចតែគ្នាទេសាលាឲ្យនឹងគាត់អានិសង្ឃដូចគ្នាញោមកសាងសាលាហ្នឹងរួចហើយវេថ្វាយព្រះអង្គជ្រោយទឹកតកិណោតកៈទៅលើព្រះហស្តព្រះអង្គជ្រោយទឹកឲ្យទៅស្រាប់តែសាលាខុសចាក់មិនឋានសួរណោហើយចិត្តទៅពូកលៀនទៅឃើញសាលាហ្នឹងទៅក៏សួរទេវធីតាទាំងឡាយថានេះជារបស់ណាណា
ទេវកិតាទាំងឡាយថានេះជារបស់នំរយៈឧបាសកខ្ញុំព្រះអង្គដែលចាំគាត់សូមឲ្យព្រះអង្គប្រាប់គាត់ផងអឺឲ្យឆាប់មកមកកលៀនចុះត្រឡប់មកវិញក៏មកសួរព្រះថាបបិទ្ធព្រះអង្គដល់ចម្រើនមនុស្សយើងមិនទាន់ស្លាប់ផងមានសាលាកោះចាស់អញ្ចឹងតើមានទេព្រះអង្គ ព្រះអង្គថាមកលៀនណែបានឃើញបានដឹងហើយតើសម្បត្តិរបស់នំរយៈឧបាសកនោះមិនក៏ចាំបាច់មកសួរតថាគតធ្វើអីទៀតបានមកលៀនថាយីអស្ចារណាស់មនុស្សមិនទាន់ស្លាប់ផងមានសាលាវិភោចចាំមុនអញ្ចឹងតាមពិតបនអញ្ចឹងយកមកដឹងឯអ្នកណានាត្រូវការពីទេវតាហ្នឹងសាលាវិមានផោះចាំយោមមុនអស់ហើយហើយយោមណាត្រូវការពីកូនអស់ញាកូនលោកជំទាវហ្នឹងអាគេធ្វើវិលាភូមិភូមិហ្នឹងទៅតកូនទាំងនោះអានេះវាត្រូវកម្មម្ចាស់ចៃអញ្ចឹង ថាយើងកាត់ក្នុងស្រុកមនុស្សនឹងត្រូវកាត់កូនផ្ទះអ្នកមានកូនអស់ញាណាគេកំពុងធ្វើនឹងទៅតម្រូវឲ្យយោមដល់ពេលនោះឆ្លាប់ទៅកាត់កូនក្នុងលំមងហើយយោមណាទៅទេវតាទៅកាត់ក្នុងខាងសួរលំមងនំរយៈឧបាសកខំធ្វើបន់ធ្វើទៀនញយប៉ុន្តែប្រពន្ធគាត់មុខមិនដែលរីកទេយោមកឲ្យតែប្តីធ្វើទៀនប្រពន្ធមុខកញ្ញើបើថាមុនប្រសងមកឆាន់នៅផ្ទះហ្នឹងក៏មើលមុខប្រពន្ធមើលមុខប្តីឆាន់ឆ្ងាញ់ក៏មើលមុខប្រពន្ធ
ធ្វើបន់យកយកឆ្លោះគ្នាហ្មងលែងគ្នាចាស់ចាស់សម្រួលឲ្យគ្នាវិញបានគ្នាវិញទៅក្មួយឲ្យកុំឲ្យធ្វើបន់ឆ្លោះគ្នាអញ្ចឹងសម្រួលគ្នាបានគ្នាវិញហើយដល់តែពេលប្តីនឹងខំធ្វើបន់យកយកស្លាប់ទៅទៅកើក្នុងវិមាននឹងជួបជាមួយនឹងទេវធីតាយ៉ាងច្រើននៅសល់ប្រពន្ធលោកមកបាត់បាត់ប្រពន្ធឈរជាប្រចៅហ្មងណាចាប់ពីថ្ងៃហ្នឹងទៅគ្មានអាហារឲ្យចង្ហាន់ឲ្យបាយទៀតឈប់មកបាញ់ឈប់មកអីគ្មានណាគ្រប់លោកអីទៀតទេជេរបចោលលោកស្ដីឲ្យលោកហើយនាំគ្នាទៅរស់សាលាយកមកវិញស្អីធ្វើសាលាថ្វាយព្រះអីវាមានប្រយោជន៍ស្អីទៅរស់យកមកវិញធ្វើអីកាត់អត់ដុតរស់សាលាយកមកវិញសាលក៏មិនធ្វើទៀនក៏មិនធ្វើឲ្យជេរប្រមាថបន្តិចផ្ដាសាដល់អ្នកដតីត្រាប់តដល់ថ្ងៃស្លាប់នៅទៅ7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំបបាលមកបង្ហាញខ្លួននៅឃើញដាច់ស្រស់ធានានាងខ្ញុំជាយមបបា7ថ្ងៃទៀតត្រូវមកយកជីវិតនាងទៅនរោហើយអញ្ចឹងនៅឱកាស7ថ្ងៃនេះនាងខំធ្វើបន់ទៅណាបើនាងមិនធ្វើបន់ទេនាងមិនអាចជួបប្តីបានទេនាងនោះស្រែកថាអញមិនជឿគ្រាន់តែប៉ុណ្ណេះបាត់សមោលយមបបាទៅវិញទៅយមបបាហ្នឹងបើទៅបាត់ទៅនាងនេះខំតាមបាយហូបចែកបិទផ្ទះប្អូនផ្ទះកលឹកវាជុំវិញអង្គុយក្នុងផ្ទះមកយមបបាមកយកបានដល់បនមិនធ្វើសល់មិនធ្វើសោះថ្ងៃទី7យមបាលមកគ្នាពីរនេះហែកជាងផ្ទះលោកចាប់យកនាងនឹងទៅបរោយបើយើងមើលផ្នែកស្រស់ថានាងនឹងស្លាប់ទៅសាខខ្យល់កោឬក៏កាក់កេះដូងបើណាផ្លូវក្នុងនឹងគេចាប់យកយើងហៅតាមភាសាយើងថាចាប់យកប៉ណ្ណឹងទៅហើយចាប់យកទៅមិនទៅដល់នរោះនេះយកទៅបង្ហាញប្តីឯឋានសួគ៌សិនដាក់បុកនៅពីមុខប្តីកំពុងតែអង្គុយជាមួយទេវធីតាទេពកញ្ញាទេពអប្សរស្អាតស្អាតនាងនឹងឃើញប្តីបរិបូរដោយសម្បត្តិទឹកស្អាតនឹងថ្វាយគុំសាភ័ក្តីបងអើយជួយខ្ញុំផងមកគេយកខ្ញុំទៅនរោះអឡឡាបងមកជួយខ្ញុំផងប្តីនោះស្ដីឲ្យប្រខាំទៅមកថាណានាងមិនអបឡាក់ហួសពេលហើយនាងខ្ញុំមិនអាចជួយនាងបានទៀតទេខ្ញុំដឹកនាំនាងឲ្យកាន់សិលនាងមិនធ្វើសោះខ្ញុំនាំនាងឲ្យធ្វើទៀននាងមិនធ្វើសោះខ្ញុំនាំនាងឲ្យធ្វើបន់ធ្វើទៀននាងមិនធ្វើឲ្យសុខចិត្តឆ្លោះគ្នាទៀតគេត្រូវរើសម្រួលឲ្យបានគ្នាហើយនាងនៅតែមិនស្ដាប់ខ្ញុំនាងមានជាប្រតិចដាសាដល់ពិខុសងនាងមានទៅរស់សាលាតែគេធ្វើថ្វាយព្រះហើយទៀតនាងធ្វើកម្មនាងធ្ងន់ណាស់ខ្ញុំមិនអាចជួយនាងបានទៀតទេនាងទៅតាមយថាកម្មនាងចុះស្ដីឲ្យចប់តែប៉ុណ្ណេះយមបបាព្រែចកោតបែរត្រឡប់មកវិញយកនាងនឹងចុះមករកបោះក្នុងរូបទុលសពថ្ងៃអត់ទាន់បានឡើងមកផងហើយប្តីនៅឋានសួគ៌ណោះយើងមើលប្តីប្រពន្ធបកើតចេះបែកគ្នាយ៉ាងដែរប្រកបសម្បត្តិរួមគ្នាក៏ដោយអត់បានទេបើដូច្នេះហើយតើតែមានទធាជ្រះផ្លាតធ្វើជាមួយគ្នាចឹងបាត់បានចឹងបានយើងញៀនមើលសិទ្ធិវិជំនន់ព្រះដូចជាសិទ្ធិមួយគេហៅថាធនកសិទ្ធិធនកសិទ្ធិជាកំពូលអ្នកមានមួយដែរពីសម័យព្រះដែលទ្រព្យសម្បត្តិនិងផ្ទះវិមានរបស់គាត់លើសវាក់ស្ដាច់ញោមទ្រព្យសម្បត្តិធនកសិទ្ធិនេះទ្រព្យសម្បត្តិលើសវាក់ស្ដាច់ទៀតបបាទពំពិសានាំអាចិត្រត្រូវទៅលេងផ្ទះហ្នឹងទៅលេងផ្ទះសិទ្ធិហ្នឹងក្រំតែជាផ្ទះគាត់រៀបសិតថ្មកែវផ្លេកហើយក្នុងផ្ទះគាត់ហ្នឹងបាច់អត់ភ្លើងឯងមានពលឺហ្មងហើយចក្រានបាយគាត់មានថ្មហ្នឹងមានកម្ដៅដាក់ទៅឆ្អិនគឺថារបស់គាត់សិតរបស់ពិសេសមានតម្លៃក្នុងជំនាន់ហ្នឹងអាចិត្រត្រូវមើលថាចំកន្លែងនេះស្អាតជាងវាំងទៀតវាំងប្របីណាអត់ស្មើផ្ទះហ្នឹង
អាចជាស្ត្រីចាំចិត្តជាមួយតាអញបានធ្វើត្រឹកអញមកវាយយកផ្ទះនឹងចាំចិត្តអញ្ចឹងសេដ្ឋីនឹងមានកពូលមហាមានមានអមនុស្សជាយៈនៅគ្រប់ទិសទាំង8យាមផ្ទះគាត់បើគាត់មិននៅផ្ទះទេទ្រព្យសម្បត្តិគាត់គ្មាននរណាចូលលួចបានទេពេលម្ចាស់ផ្ទះមិននៅក៏ដោយអមនុស្សខ្មោចអមនុស្សយៈនៅជុំវិញផ្ទះនឹងយាមដេញចោលមិនឲ្យលួចបានណាញោមមកពីអីមកពីជាតិមុនគាត់អញ្ចែពីអតីតៈពីដើមឡើយមកពីអ្នកបងប្អូនពីអ្នកបងប្អូនហ្នឹងតាំពៅដាំពៅអត់ពីម៉ែពីឪទៅហើយដល់លបងហ្នឹងមកពីចំការហ្នឹងឃើញអំពៅហ្នឹងកាប់បានពីដើមយកមកឲ្យប្អូនមួយខ្លួនឯងមួយដល់តែម្ដងឃើញលោកបាត់បាទក៏ប្រគេនអំពៅហ្នឹងទៅលោកអស់ទៅព្រោះអំពៅពីសម័យព្រះហ្នឹងខ្លែកគាត់តែចាក់ផ្អៀងទៅវាហូរទឹកមកមិនបាច់ចាំពូតខ្លាំងឯងច្បាច់បន្តិចបន្តិចក៏ហូរទឹកបានជ្រះខ្លាឃើញលោកចែកគ្នាឆាប់ហ្នឹងគាត់ក៏យកអាចំណែកប្អូនហ្នឹងប្រគេនទៅលោកទៀតហើយដល់ប្រគេនហើយទៅនឹកថាអញទៅដល់ផ្ទះអញជូនបន់ទៅប្អូនទៅប្អូនមិនព្រមទេចាំអង្សងអំពៅថ្មីក៏មកដល់ផ្ទះប្រាប់ថាប្អូនអើយបងមកពីចំការប្អូនថាបងឯងមកមិនបានកាប់អំពៅមកហូបថាកាប់មកពីដើមដែរប្អូនប៉ុន្តែជ្រះថ្លាប្រគេនលោកអស់ទៅចំណែកប្អូនឯងក៏ប្រគេនតែប្អូនឯងចង់បានបន់យកបន់ប្អូនឯងចង់បានអំពៅចាំបងរមអំពៅសងប្អូននឹងក៏ចង់បានបន់បងនឹងជ្រះថ្លាខ្លាំងពេកក៏សុំលាប្អូនទៅបួសប្អូននឹងថាអត់ទេអត់ពីបងអត់ពីម៉ែពីឪទៅទុកបងឯងនៅជាអាណាព្យាបាលជាឪពុកបងឯងកុំទៅបួសបងនឹងជ្រះថ្លាថាចង់ទៅបួសសុំលាប្អូនទៅបួសអញ្ចឹងទៅក៏លាបានទៅបួសទៅប្អូននឹងឯងក៏នៅផ្ទះម្នាក់ឯងទៅក៏ទំអូនទំអែប្រាប់បងបងឯងទៅបួសរួចចាក់ទុកហើយប៉ុន្តែប្អូននៅមានទុកតែត្រូវធ្វើម៉េចបានបងនឹងប្រាប់ថាប្អូនឯងទៅចង់បានបន់ប្អូនឯងយកទ្រព្យសម្បត្តិនឹងធ្វើជាកុតប្រគេនលោកមួយទៅអញ្ចឹងគាត់ក៏បានជ្រះថ្លាធ្វើកុតដល់លបានធ្វើកុតអញ្ចឹងទៅធ្វើកុតក្រឹកក្រែងថ្វាយអញ្ចឹងទៅបានបន់បានអានិសង្សទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរញោមអើយដល់ចុះពីឋានសួគ៌មកវិញមកបកកើតជាសិទ្ធិនឹងបានកសាងបន្តទៀតណាកសាងបន្តទៀតកសាងជាកុតជាអីអញ្ចឹងណាដល់ទៅពេលអានិសង្សដែលកសាងកុតតាំងពីសម័យនោះបានជាគាត់កើតមកជាធនកសិទ្ធិដែលមានទ្រព្យសម្បត្តិច្រើនហ្នឹងដោយសារអានិសង្សដែលគាត់កសាងកុតប្រគេនលោកក្នុងសម័យនោះរឿងរ៉ាវវែងច្រើនជាតិប៉ុន្តែយើងសង្ខេបដោយខ្លីហើយចំណែកដែលទ្រព្យសម្បត្តិគាត់ចោលដូចមិនបានហ្នឹងពេលដែលគាត់កើតជាសិទ្ធិហ្នឹងជាតិបន្ទាប់មកកើតសិទ្ធិអ្នកមានហ្នឹងគាត់និមន្តប្រសងមកសម្ដែងផលទេសនានិមន្តព្រះមកបដាក់ប្រដាប់បូជាធម៌នៅហ្នឹងមានមាសពេជ្រហើយដល់ពេលអ្នកស្ដាប់ធម៌ណាក្រយកបន្តិចតែគាត់ឲ្យយកដល់ថ្ងៃមួយគាត់យកកែវមณีម្ដងយកមកដាក់គាត់ជ្រះថ្លាខ្លាំងពេកដាក់កែវមณีម្ដងទៅតែមានលោកចោលមកហ្នឹងមកស្ដាប់ធម៌ដែរអង្គុយនៅឯណានោះទេប៉ុន្តែឃើញកែវមณีហ្នឹងអង្កលកណ្ដាចិត្តគេប្រួសធម៌គេណាឃើញកែវមณีគេប្រួសធម៌អង្កលបន្តិចម្ដងបើក្បែរកែវមณีនឹងជាប់ក្នុងរូបស្រាច់ហ្នឹងឲ្យតែរៀងប្រហែលបន្តិចលោកយកកែវមณีដាក់ថ្នក់បាត់វាចេញទៅវិញទៅគាត់ឲ្យគាត់ជើងចេញទៅបាត់តាមបទសិទ្ធិឃើញទាំងអស់ប៉ុន្តែខ្លួនគោរពព្រះធម៌មិនមានមាត់ប៉ុន្តែខឹងមកខឹងថាចោលនោះវាមិនគួរណាស់គឺនៅក្នុងហ្នឹងទៅនឹងមុខអញញ៉ាំធ្វើប៉ុណ្ណឹងអញ្ចឹងគាត់ខឹងណាស់គាត់សុំធ្វើបន់លើកហ្នឹងប្រាថ្នាទ្រព្យសម្បត្តិខ្ញុំបើសិនជាអ្នកណាមួយមកយកបើខ្ញុំមិនឲ្យសុំកុំឲ្យយកបានគ្រាន់តែអានិសង្សគាត់ប្រាថ្នាប៉ុណ្ណឹងចាប់ផ្ដើមពីពេលហ្នឹងមកទ្រព្យសម្បត្តិគាត់ចោលលួចលែងបានបានជាតិចុងក្រោយគាត់កើតជាធនកសិទ្ធិនឹងទ្រព្យគាត់គេលួចអត់បានទេញោមឲ្យនិយាយកាត់រំលងទៅទៀតដល់ពេលបំពំពិសានឹងសុគតបាត់ទៅឡើងអាចិត្រត្រូវជាស្ដាច់អាចិត្រត្រូវលើកទ័ពទៅច្បាំងយកទ្រព្យសម្បត្តិគាត់នឹងមែនថ្ងៃឧបោសថគាត់មកវត្តគាត់មកវត្តទៅអត់នៅផ្ទះអានេះលើកទ័ពទៅដល់អាទ័ពតម្រៃទ័ពសឹងគឺចាំងជាមួយអាកញ្ចក់នៅជាផ្ទះនោះឃើញតម្រៃសេះបោលទៅក្នុងនោះមកវិញអាតម្រៃសេះខាងក្រៅនោះវាខ្លាចទៅវាទុចអាមុខទុចទៅអាក្រោយមកជន់អាមុខនោះអាមុខសុខទៅជន់អាក្រោយបកាច់កិនគ្នាដួលរៀលទាំងអស់ហើយអមនុស្សនោះចេញមកទ្រាប់ដីដេញទ័ពសេះទ័ពតម្រៃរត់ជាន់គ្នាពួកទ័ពលោតលើខ្នងសេះរត់ផាកញ្ញាំទៅរត់តាមផ្លូវស្ដេចនឹងក៏រត់តាមផ្លូវទៅទៅជួបម្ចាស់ផ្ទះគេដើរមកវិវត្តយ៉ាងរាំឃើញហើយសួរព្រះអង្គយាងមកពីណាហីលោកសថីលើកទ័ពដេញវាយគេហើយមកធ្វើសួរទៅគេថាមកពីណាទៀតទេខ្ញុំព្រះអង្គមកពីវត្តតែអត់មានដឹងរឿងអីទេអើលើកទ័ពដេញវាយគេច្បាស់ណាស់អញ្ចឹងមានតែព្រះអង្គទៅយកទ្រព្យសម្បត្តិខ្ញុំមែនទេអើយើងទៅយកផ្ទះណែឯងហ្នឹងហើយណែឯងលើកទ័ពដេញវាយយើងអាខ្ញុំព្រះអង្គទៅវត្តទេព្រះអង្គឲ្យទ្រព្យខ្ញុំបើមិនឲ្យទៅណាយកក៏អត់បានដែរបើព្រះអង្គមិនជឿសាក់ដកអញ្ជៀនមើលខ្ញុំមិនឲ្យព្រះអង្គដកអត់បានទេអាចិត្រូវស្ទុះមកដកអញ្ជៀនហ្នឹងដកដាំដោតលុបតលិនលោតប្រមាណជន់ក៏មិនរួចបានព្រះអង្គ
ហើយស្ដេចសិទ្ធិនឹងតាមរងទៀតឥឡូវខ្ញុំព្រះអង្គឲ្យព្រះអង្គព្រះអង្គប្រោះគាត់ដកអាវុធសុចបាត់ដឹងជ្រះឆ្លាស់សិទ្ធិនឹងនឹកឃើញចិត្តថាអំពើលោភលន់ទាំងអស់នេះក៏វាគ្មានប្រយោជន៍ឯកមាសគាត់មកទាំងស្លាប់គាត់វាអីស្ពះគាត់នឹងថ្វាយមានទាំងអស់ស្ដេចក្នុងទៅគាត់ចូលកាន់សិលប្របីចូលវត្តចូលវាអីផងគាត់ទៅពីបនកសលទៅគាត់ក៏មិនក្រមិនខ្វះអញ្ចឹងលើកឡើងពីសិទ្ធិមួយនោះដែលមានទ្រព្យសម្ប
ានផ្ទះធំតំណងពោះគ្រប់គ្រប់គ្នាមានដីមានភ្លីមានកន្លែងសក់បែបយ៉ាងគ្រឿងដីគ្រឿងនៅតុទូតាំងរនាំងវាំងនន់កទេលខ្នោយភួយមុំឈាមចំប្រេព្រមអត់ខ្វះអត់កលាំងផ្ទះតែមានរដ្ឋទូតទីនជិតតែមានបានកាត់ការវិលគុំដោយសារអានិសង្កកតប៉ុន្តែរឿងកតនឹងសម័យព្រះមានកតមួយនោះធ្វើព្រឹកប្រកដបូលញោមប្រយ័ត្នព្រឹកប្រកដបូលណាមានកតមួយនឹងធ្វើព្រឹកប្រកដបូលឲ្យចិត្តហើយម្ចាស់កតនឹងវាអាឡ័យទៅលពលការងារផ្សេងទៅក៏ຕົកចោលអញ្ចឹងសិនហើយដល់ទៅលោកចូលទៅនៅវិញលោកព្រះរហំលោកទៅនៅនឹងដល់តែទៅភ្លៀងទៅទេវតាឃើញមេឃភ្លៀងមកផ្លាច់ទឹកលោកពួកអត់តបចិត្តដបូលបិជភ្លៀងនឹងចេញពីភូមិនឹងឲ្យអស់អញ្ចឹងមកបរិវេណជុំវិញភូមិទៅនឹងកម្អោយតមានភ្លៀងប្រជាជនឡើងឆ្ងល់ចោះស្រុកគេភ្លៀងហើយមិនក៏ស្រុកយើងមិនព្រមភ្លៀងសោះរហេតុឲ្យទៅសួរព្រះទឹកបាទដឹងថាអូមកពីធ្វើគាត់ប្រក់ដបូលអត់តចិត្តចាំញោមមើលដបូលផងតែដបូលអត់តចិត្តមិនអត់ងាយភ្លៀងទេណាប្រយ័ត្នលើរឿងហ្នឹងណាអញ្ចឹងអានិសង្ឃច្រើនណាស់លើកឡើងមកប៉ុណ្ណេះឲ្យធ្វើបន់ឆ្លងហ្នឹងក៏មិនបានបកស្រាយអីវែងទៀតដែរពីព្រោះថាឆ្លងគឺទឹកចិត្តយើងឲ្យដាច់ឆ្លាស់ពីរបស់យើងដាក់ជារបស់សង្ឃអាហ្នឹងឲ្យឆ្លងណាញោមណាហើយបើធ្វើឲ្យនៅតែប្រកាន់ហួងហែងគាត់អញសាលាអញអានឹងមិនតន់ឆ្លងទេបើយើងលះឲ្យគាត់ពីរបស់អញប៉ុណ្ណឹងឲ្យឆ្លងអញ្ចឹងបនកសលដែលបានកាលបានសូមទៅចែកចាយផ្សាយជូនដល់អតីតៈអាចារ្យអតិការគ្រប់ចំនួនទូសោឆ្វេងរួមតាមអសនគ្រប់ព្រះអង្គហើយនឹងអតីតៈអាចារ្យគណៈកម្មការដែលដឹកនាំកសាងនៅក្នុងវត្តមានគុណបំណាច់ចំពោះជាតិសាសនានៅទីកន្លែងនេះសូមឲ្យបានទទួលអត្ថមនុស្សញផលឯញោមញាតិពុទ្ធបរិស័ទដែលបានអញ្ជើញមកគិតតែមានមកកំដូនតាចិត្តចែសោវាទាអ៊ីពេទៅផងសោអានអានអឹមសិនខ្មោចមុនខ្មោចប្រើ100ជាន់1000ជួ1000ពរុសតាទុកយទួតតាលាយលាតែបាក់បែកចែកឋានទៅសូមឲ្យនាំគ្នាមកទទួលកសលផលបុណ្យនេះសោយសម្បត្តិទៅតាមសេចក្តីប្រាថ្នាឯអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធំបាសអ្នកយាងជំនិះជីកដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអ្នករៀបចំចាត់ចែងទីកន្លែងតាំងពីអ្នកជើងក្រាំជើងឆ្នាំលៀងចាំងឆ្នាំចិត្តចិត្តបលែកតែឈើអ្នកដាំអ្នកផ្លោអ្នកផ្លុកបងប្រហុកអំបិលវិជ័យម្ចាស់ទាំងពេញជាវិជ័យម្ចាស់អ្នកផលខ្វាយរត់ទឹកគម្រើជាគម្រើប្រសងក្នុងកម្មវិធីបុណ្យអ្នកចូលចាប់អ្នកផលទៅផ្ទះវិញបាត់ឲ្យត្រីក្នុងទីនេះក្តីសូមឲ្យទេវតាថែរក្សាការពារញោមញោមទាំងអស់គ្នានឹងឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនប្រពន្ធម្ចាស់គ្រប់ព្រះអង្គសូមឲ្យសាងព្រោះគោះបានរហូតរស់រាល់ជាតិកំឲ្យអង្គណាសឹកបានឲ្យសោះកំឲ្យមានជំងឺកំឲ្យឈឺកំឲ្យអាភៀតមានញោមញាតពុទ្ធបរិស័ទទទួលទានមានបានកាត់កាលវិគុំតេជៈជួបជួបទៅនឹងព្រះប្រទះទៅនឹងខជួបតំណល្អជួបប្រសពបរិសុទ្ធមានកូនចៅសិទ្ធកូនល្អប្រកបដោយធម៌ទៅទីកន្លែងណាវាបងឧបសគ្គព្រោះថ្នាក់មូលមីភ័យអសន្នកំឲ្យកើតមានដល់ញោមឡើយឈ្នះអស់មានសត្រូវទាំង8ទិសកុំឲ្យមានកិច្ចណែននិន្ទាឈ្នះនេះគំនុំគុំគុណជាបាតៀបមានចាក់ចុចអុចអាបណ្ដាលដុតពលរត់ពុតចាក់បាតចោលប្រគត់ប្រកាត់មូលប្រកាត់ដោយនៃចំហលក់លើដឺដោះរៀបតាមទុកតល់ចាំងចាល់អ្វីឡើយទៅទីកន្លែងណាទេវតាថែអាសាការពារឲ្យសុខចម្រុងចម្រើនប្រាថ្នាអ្វីណាមួយនៅក្នុងចិត្តគិតស្បស្បដែលអាត្មាមិនបានតាំងទេនោះសូមឲ្យសេចក្តីប្រាថ្នាស្បស្បរៀងខ្លួននោះបានសម្រេចដោយគោលបំណងការប្រាថ្នាសម្ដែងបណ្ដេះសន្និមត្តចប់អេវ៉ាំងសាធុសាធុ